អស់នេះអូននៅមានសំណួរចុងក្រោយមួយទៀតថាតើការទិញមាសគីឡូនៅខាងក្រៅហើយហាងឆេងមាសនៅខាងក្រៅហើយនឹងទៅទិញឧបករណ៍និស្សន្នខុសគ្នាមិនតាមពិតបើនិយាយពីតម្លៃអត់ខុសគ្នាទេបាទអត់តម្លៃតម្លៃហ្នឹងគឺអត់ខុសគ្នាទេគឺវាដើរទៅតាមសេដ្ឋកិច្ចបរិបទសេដ្ឋកិច្ចឡើងចុះឬក៏អត្រាការប្រាក់អីចឹងទៅបាទទៅតាមលុយដុល្លារហើយនឹងតម្រូវការហាងឆេងមាសហ្នឹងវាដើរដូចគ្នាបើនិយាយពីតម្លៃប៉ុន្តែវាខុសគ្នាត្រង់ថាមួយគឺប្រើប្រាស់បែបជាទំនើបកម្មអ្នកទាំងអស់គ្នាអាបានន័យថាអាទង្វើរបស់យើងនឹងវាលឿនណាទំនើបយើងប្រើប្រាស់តែទូរស័ព្ទដៃមួយយើងបញ្ជាទិញលក់នៅក្នុងនឹងតែម្ដងគ្រាន់តែយើងទៅបើក account ហើយបើក account ហើយយើងមានដើមទុនមកកញ្ចប់នៅក្នុងគណនីជួញដូរស្របច្បាប់នៅក្នុងការអនុញ្ញាតពីខាងនិយត្តករមុខបាកម្ពុជាឬក៏ប្រទេសណាមួយដែលធ្វើរឿងហ្នឹងណាអញ្ចឹងគេបើក account ដែលត្រឹមត្រូវមួយហើយគេមានអឺគេហៅថាវិតការជួញដូរគេហៅ MT5 ហ្នឹងមានកន្លែងចុចទិញចុចលក់កំណត់ចំណេញកំណត់ខាតទិញទុកមុនលក់ទុកមុនការពីហានិភ័យស្អីគ្រប់យ៉ាងនៅក្នុងនឹងទាំងអស់អញ្ចឹងមានន័យថាវាទំនើបយើងគ្រាន់តែកាន់នៅទូរស័ព្ទយើងចង់ទៅលេងនៅណាប្រទេសណាលេងកំពង់សោមនៅកន្លែងណាក៏ដោយឲ្យតែមានអ៊ីនធឺណិតយើងទិញបានទាំងអស់ប៉ុន្តែបើនៅខាងក្រៅអ្នកទាំងអស់នេះទិញអត់បានទេអ្នកទាំងអស់នេះត្រូវតែយកលុយទៅទិញអីចឹងទៅហើយអ្វីដែលសំខាន់មួយទៀតនៅខាងក្រៅអត់ដូចខាងក្នុងនេះទេនៅខាងក្រៅអ្នកទាំងអស់គ្នាទៅទិញនៅតម្លៃទាបពេលដែលវាឡើងថ្លៃបានចំណេញត្រូវទេនៅក្នុងនេះក៏ដូចគ្នាដែរកន្លែងហ្នឹងចំណុចកន្លែងហ្នឹងទិញនៅតម្លៃទាបពេលវាឡើងទៅបានចំណេញត្រូវអត់ប៉ុន្តែពេលដែលអ្នកទាំងអស់គ្នាបានមើលឃើញថាតម្លៃមួយហ្នឹងខ្ពស់ហើយវានឹងអាចធ្លាក់ចុះនៅពេលអនាគតឬក៏បន្តិចទៀតនៅក្នុងការធ្លាក់ចុះនៅខាងក្រៅធ្វើមិនបានអត់បានទេបើសិនជាអត់មានមាសលក់អត់បានទេដូចជាកាលពីខែ1ខែ2 2026តម្លៃហាងឆេងមាសឡើងដល់មកតលឹង6600 6800អ្នកដែលអត់មានមាសហ្នឹងគាត់និយាយថាម៉េចទេបើខ្ញុំមានមាសខ្ញុំយកទៅលក់ឯងមកតលឹងបាន6800តែបើក្នុងឧបករណ៍និស្សន្នណាមិនបាច់មានមាសទេកន្លែងហ្នឹងបាទមិនបាច់មានមាសទេគ្រាន់ចុចប៊ូតុងឬក៏មុខងារថាលក់ប៉ុន្តែពេលដែលចុចប៊ូតុងមុខងារថាលក់ហ្នឹងបងប្អូនទាំងអស់គ្នាក៏ត្រូវតែមានលុយគណនីឬក៏បើក account ហើយហើយក៏ចុចប៊ូតុងពាក្យថា sell ចុច sell ពុបគ្រាន់តែវាធ្លាក់មក4 6800ធ្លាក់មក4 6600ចំណេញ200បាត់ហើយធ្លាក់មក6000ចំណេញ800បាត់ហើយឃើញទេកន្លែងហ្នឹងគឺពិសេសហ្មងចំណុចពិសេសល្អមួយសម្រាប់ការជួញដូរឧបករណ៍សន្នខុសគ្នាកន្លែងហ្នឹងទី2គឺពាក់ព័ន្ធជាមួយនឹង leverage នៅខាងក្រៅបងប្អូនទាំងអស់គ្នានៅខាងក្រៅបងប្អូនទាំងអស់គ្នាទិញមាសក្នុងមួយខ្ញុំខ្ញុំគិតនៅខាងក្រៅគេគិតជាតលឹងក្នុងមួយតលឹង5300ដុល្លារអ្នកទាំងអស់គ្នាតើតមានមាស5អឺមានលុយ5300បានទៅទិញមាសបានមួយតលឹងហ្នឹងឃើញទេប៉ុន្តែនៅក្នុងឧបករណ៍និស្សន្នវិញណាបើសិនជាគិតជាតលឹងហ្មងឲ្យបងប្អូនទាំងអស់គ្នាងាយស្រួលបើសិនជាបងប្អូនទាំងអស់គ្នាទៅទិញមាសមួយតលឹងហ្នឹងអ្នកទាំងអស់គ្នាមិនបាច់ចាំប្រើលុយឬក៏ចំណាយលុយរហូតដល់តែ5300ដុល្លារហ្នឹងទេអ្នកទាំងអស់គ្នាមាន leverage មួយបាទន័យថាអតិភិបមួយបាទនៅក្នុងការទិញគេប្រើនៅក្នុងច្បាប់មួយថ្ងៃនៅក្នុង PP Link ណាអឺ1លើ200មានន័យថាយើងយកអាដើមទុន5000ហ្នឹងចែកនឹង200ដែលជា leverage ហ្នឹងណាឃើញទុនដែលយើងចូលទៅក្នុងទីផ្សារហ្នឹងឯងប្រហែល5200 5000ប្រហែលជា20បាទ25ដុល្លារបាទ25ដុល្លារអ្នកទាំងអស់គ្នាទិញបានមាសមួយតលឹងខុសគ្នាកន្លែងហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាមិនបាច់ចំណាយដើមទុនរហូតដល់តែ5000ដុល្លារទេអ្នកទាំងអស់គ្នាទុកប្រមាណពាន់ប្រមាណពាន់រកស៊ីបានបាទហើយឃើញអត់គេវាល្អកន្លែងហ្នឹងបើឧទាហរណ៍មាសគីឡូអ្នកទាំងអស់គ្នានឹងឆាប់យល់ទៀត1គីឡូ150,000ខ្ញុំឧទាហរណ៍ចុះឥឡូវហ្នឹងប្រហែលម៉ឺនអ្នកទាំងអស់គ្នាអានេះគ្រាន់តែជាឧទាហរណ៍1គីឡូ150,000អ្នកទាំងអស់គ្នាទិញ1គីឡូកាន់មាស1គីឡូទុកនៅផ្ទះហើយចំណាយទុកលុយនៅសល់ទុកលុយបានន័យថាលុយហ្នឹងតម្កល់150,000បាតឃើញអត់ប៉ុន្តែបើនៅក្នុងឧបករណ៍សន្នអ្នកទាំងអស់គ្នាយកតែ50000មកបើកព្រោះអ្នកទាំងអស់គ្នាទិញមាសបានមួយកណោដែរបាទអ្នកទាំងអស់គ្នាចំណាយទុនចូលទីផ្សារត្រឹមតែ2000ដុល្លារជាងអ្នកទាំងអស់គ្នាទិញមាសបានដល់តែ100អោនដែលស្មើនឹង88តលឹងហើយស្មើនឹង3គីឡូ11ខាំបាទច្រើនជាងអ្នកទាំងអស់គ្នាយក170,000ទៅទិញមាសបាន1គីឡូនឹងទៀតហើយចំណាយលុយតែ2000ដុល្លារជាងទិញបានមាស3គីឡូបាទខុសគ្នាកន្លែងហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាមានចម្ងល់អីផ្សេងអាចសួរនាំបានពាក់ព័ន្ធជាមួយនឹងការជួញដូរតម្លៃហាងឆេងមាសប៉ុន្តែអឺអធិស្ឋានទុកជាមុនមិនមែនមានន័យថាការប្រៀបធៀបមួយនេះអឺមួយខុសមួយត្រូវមួយល្អមួយអាក្រក់ទេគ្ គ្រាន់តែជាការប្រៀបធៀបមួយដែលជាជំរើសបងប្អូនទាំងអស់គ្នានៅក្នុងការជួញដូរឧបករណ៍នេសាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចសម្រេចចិត្តបានមានមួយកញ្ចប់ទិញមាសខាងក្រៅមានមួយកញ្ចប់ទៀតបើកអ្នកនេះជួញដូរឧបករណ៍នេសាទលោថ្ងៃណាមួយអ្នកទាំងអស់គ្នាធ្វើដំណើរកំសាន្តទៅណាចង់ទិញមាសគីឡូទិញអត់ទាន់ណាបាទចុចនៅក្នុងឧបករណ៍នេសាទទិញបានអរគុណអ្នកទាំងអស់គ្នាbye bye.